الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين، أما بعد، السلام عليكم ورحمة الله وبركاته. قال الله سبحانه وتعالى في كتابه الكريم: أعوذ بالله من الشيطان الرجيم، لمثل هذا فليعمل العاملون، أذلك خير نزلا أم شجرة الزقوم، إنا جعلناها فتنة للظالمين، إنها شجرة تخرج في أصل الجحيم، طلعها كأنه رؤوس الشياطين، فإنهم لآكلون منها فمالئون منها البطون، ثم إن لهم عليها لشوب من حميم، ثم إن مرجعهم لإلى الجحيم، إنهم ألفوا آباءهم ضالين، فهم على آثارهم يهرعون. ذلكنا سورة الصافات آياتها سموي وطبي الله سبحانه وتعالى بارك لكم في نحن سرقا رب الله سبحانه وتعالى نحن تنسور رب الله سبحانه وتعالى ហើយនឹងអ្នកមាត់ផ្សេងៗអ្នកគូកតទទួលបាននៅក្នុងសុគតដែលជាប្រការរីករាយដែលជាប្រការជាទីកប់ចិត្តអល់ឡោះបានបញ្ជាក់ប្រាប់នៅក្នុងកូរ៉ានថាអល់ឡោះបានលាក់ទុកសម្រាប់អ្នកដែលមានអ៊ីម៉ានចំពោះអល់ឡោះសុបហានុតាឡានៅការតបស្នងដែលមាននៅក្នុងសុគតគឺប្រការខ្លះគឺផ្នែកគាត់មិនធ្លាប់មើលឃើញទេហើយតជាគាត់គឺមិនធ្លាប់លឺទេទីឃើញថាអ្វីមួយដែលមានលក្ខណៈពិសេសបំផុតយើងឃើញថាបើសិនបើយើងអាចទទួលបានត្រឹមតែអ្វីដែលយើងចង់បានអ្វីដែលយើងប្រាថ្នានោះជាក្តីរីករាយដ៏ធំបំផុតសម្រាប់យើងប៉ុន្តែអ្វីដែលអល់ឡោះសូឡាតបស្នងហើយនឹងផ្ដល់ឲ្យនៅក្នុងសុគតគឺលើសពីអ្វីដែលយើងចង់បានលើពីអ្វីដែលយើងគិតឃើញចាំបាននៅក្នុងសុគតពេលដែលអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុបហានុតាឡាបានចូលទៅក្នុងសុគតហើយឃើញប្រការល្អដែលអល់ឡោះសុបហានុតាឡាតបស្នងឲ្យគាត់ពេលនោះអល់ឡោះសុបគាត់ថាតើចូលបានអីទៀតមានក្តីប្រាថ្នាអីទៀតអល់ឡោះសុបហានុតាឡាបានផ្ដល់ឲ្យពេលនោះពួកគាត់បានឆ្លើយតបទៅកាន់អល់ឡោះវិញថាអល់ឡោះសុបហានុតាឡាអល់ឡោះបានធ្វើឲ្យមុខពួកយើងភ្លឺអល់ឡោះបានបញ្ជូនពួកយើងទៅក្នុងសុគតហើយអល់ឡោះបានរំដោះពួកយើងពីនរកអល់ឡោះសុបហានុតាឡាដែលនេះជាអ្នកអាម៉ាត់ដ៏ធំធេងមានន័យថាតើពួកយើងមានក្តីប្រាថ្នាអីទៀតក្រៅពីអ្វីដែលអល់ឡោះប្រទានឲ្យនេះអ្វីដែលអល់ឡោះផ្ដល់ឲ្យនេះគឺគ្រប់គ្រាន់ហើយសម្រាប់ពួកយើងប៉ុន្តែទៅទៅនឹងនោះអល់ឡោះសូឡាបានផ្ដល់អ្នកអាម៉ាត់ផ្សេងទៀតឲ្យពួកគាត់ហើយនៅបាត់ដែលពិសេសជាងគេបំផុតគឺការឲ្យមើលឃើញអល់ឡោះសុបហានុតាឡាផ្ទាល់ពេលដែលអ្នកដែលមានអ៊ីម៉ានមើលឃើញទៅចំពោះអល់ឡោះសុបហានុតាឡាគឺពេលនោះគាត់ភ្លេចអស់អ្នកបាត់ផ្សេងៗដែលគាត់រីករាយនៅក្នុងសុគតចំណេះជាស្ថានភាពមួយចំនួនរបស់អ្នកនៅក្នុងសុគតយើងបានសិក្សាអំពីការសួរសុខទុក្ខគ្នារបស់ពួកគាត់ការជជែកគ្នារបស់ពួកគាត់អំពីរឿងរ៉ាវនៅក្នុងពុទ្ធាចូលឡាបោជាប្រាប់ថាលិមិតពី هذا فليعمل العاملون លិមិតនេះ هذا فليعمل العاملون មានន័យថាដើម្បីទទួលបានការតបស្នងដូចនោះចូលឲ្យអ្នកដើរធ្វើទង្វើល្អទាំងឡាយគាត់ខិតខំនៅក្នុងការសាងទង្វើល្អមានន័យថាបើចង់បានសុគតអល់ឡោះសុបហានុតាឡាខំត្រឹមតែដេកស្រមៃចូលបានហើយមិនធ្វើអ្វីទាំងអស់ចេះគេថាទង្វើបែបនោះគឺមិនត្រឹមត្រូវទេចេះអ្នកថាគាត់ពោលថាឡាអ៊ីឡាហ៊ីឡឡោះគាត់អានថាគាត់ជាអ្នកដែលមានអ៊ីម៉ានហើយគាត់មិនសាឡាតមិនសញ្ញាមិនបួសមិនសកាតសួរថាចំណុចណាដែលវាជាប្រាប់ថាគាត់ជាអ្នកមានអ៊ីម៉ានពិតចំពោះអល់ឡោះសុបហានុតាឡា
chứng to ta cót an vọt to ta cót phứ tới bị chết khi ở với đời mình không chết được bọc cót và chết cót đã an thời mình ỉ mắn hay cót mình phứ nơi từng vừa đời bị chết ta không ai mình ỉ mắn phố ta ỉ mắn bọc cót nơi cửa lại nhà ta ỉ mắn bọc cót nơi cửa lại nhà chứng trong cửa lại những cái khuyết tha ỉ mắn nơi cửa lại Islam cứ tệ tâu nâng chết tệ tâu nâng ông đa tập tâu lòng mốt ông đa tập vào những cô bị mình chết vì ý mắn hay có tập tâu nâng từng vừa đây ý mắn là bình lĩnh cứ chăm bác trời tại miến bay nâng tới bình lĩnh chẳng ca chia chạy này không chết tay mùi mốc cứ một toàn cực bọn thì to tập sát chốt chỉ môi nâng ca phố là ông đa hai sát chốt chỉ môi nâng ca nâng vọt đôi từng vừa chẳng mà chất có miến ý mắn bất chân nốt của con chỉ chỉ một lần con ấy phư tại bọn mình chia rồi bảo Allah subhanahu wa ta'ala rút tha chất đa iman chia tha Allah chỉ prea chỉ một chất hay mà thưa ta bọn mình chia rồi bảo Allah số tha ta bị tùy kia bị mất con phô tha la ilaha illallah mình tê prea chỉ một chất là trời kết thuộc ibadat ở trong trời mình tha Allah hay con ạ thuộc ibadat chỉ bảo Allah hơn ta iman vô con bất được ạc cả đây nữa chân iman tất cứ chăm bạch tới ta bình chạy đáy từng vui tới ta bình chạy đáy từng vui chân mình không ở dưới Allah và tốt bí rộng lúc bí sử dụng gớt hà cháu màn đã tui chơi chùm nát bạc nâng cháu màn khá tốt xin ông bạc nâng chú ai nẹ đáy thương lo thương ai quát vui chứ khá bất tui chơi ảm mạng rồi bao nhiêu mình vẫn chỉ thân nô trong ca từ đô nông sử dụng gớt Allah xin hoa nông tất ớt và thay ảm mạng lý chí sở bấp nông ai tự tui bán rahmat bí Allah subhanahu wa ta'ala. Hai tam riya rahmat bi Allah subhanahu wa ta'ala yang ajau di kenang surga rupa Allah subhanahu wa ta'ala ban. Coba bakul benak kotmin amal pong suthata kotmin sebab na dalam Allah subhanahu wa ta'ala adat selantai cibuk kot. Cik surga Allah subhanahu wa ta'ala ku fly bumput. Ia pemul trop dunia ni tang mul teting ku adban ti. Trang semat dunia ni tang pi kumna kumna pandai ni tang mul. Dia tertentu surga Allah SWT itu adalah makarai itu. Dunia itu terlain, surga Allah SWT itu terlain umpat. Min umlai umpat. Jadi yang ada cang bahan, ada bahan mui, ada min umlai, ada lo'o baib neng. Hai yang ada di semai, syil cil o, surat ta ayat teru jat. Dan ayat itu. Jeng, yang benar merta, nabi perang prai yang baik. Sahabat perang prai yang baik, yang kerongka sang tunggu lo'o. Nak dah, terbang itu saksi ta jina surga Allah SWT. Bukan mereka perang prai. Chứ nguồn mên trâm tại đây sử mấy thay trong mạng sử dụng hay ạc phơ quay tượng hóa hay quát ai tự mạng sử dụng lấy những kỹ tế bị nợ mừng Allah mình tu tiết tha ở đây là khai rôn nô dô lên em sơ chá ra tu giấc cùm mình thả ta sử dụng Allah sử dụng chỉ cả lại những vô tà lọc đó là ô phá xa một phút sử dụng có rưu có khai chư giấc cùm rưu có đam chư giấc cùm dal aw besar sebab kuat. Jauh Allah swt surga Allah swt amin away away sahabat yang lu aw. Riko kuat cawan zakum dalam cie zakum aw besar cing. Inna jalnaha fitnah terlitalimin. Kalau perkara perbukaan jing ban bengkak zakum nu cie fitnah. Jika salbong sebab tidak dal dalam tenglai. Hai kabar serai walaupun kata Allah ban bengkak. Zakum cứ là mấy chị azab sebab nak dal walam tang lai chi fitnah nghiên khá bỏ sài nơi sebab ca Nabi sallallahu alaihi wasallam nè bị chang tang lai nơi phê dal Rasulullah sallallahu alaihi wasallam rung lực prap của phát tha zakum ni cứ chị a ha rabo nè nè khlong tha nà ru hai viết đọc trên nhóm bí ba tha nà ru chế hành nằm cái lái này đai của Phật giật cúm nữa đọc trên gì chế hành nằm nếu phải đọc của Quraysh đã bị trang là khuyên iman cho bố Allah subhanahu wa ta'ala bố quát sai chỉ bố ai Nabi Muhammad sallallahu alaihi sallam thà Nabi Yung Ah An thà miền đàm chứa đã đọc được nông phương dù thà thà miền đàm chứa ở nà thì ai sẽ đọc nông phương cát bố thà thà bố đá khả nà miền phương đàm chứa cứ nâng trấy chạy ra xa phương và thái là vì những con tha nơi không gian hành nắm thì mình sẽ cúm đã đọc đang chưa sẽ cúm đã đọc nơi gian hành nắm
ហើយវាជាអាហារសម្រាប់អ្នកដែលក្នុងឋានៈរបស់អាឡាហ៍ស៊ុបហានាតាឡានិយាយថានេះជាការកើតរបស់ពួកគាត់ជាការពិតនៅក្នុងទុនយាដូចអ្វីដែលគាត់ថាប៉ុន្តែនៅក្នុងឋានៈរបស់អាឡាហ៍ស៊ុបហានាតាឡានៅថ្ងៃអាខិរ៉ាតជាកន្លែងដែលតបស្នងអាឡាហ៍ស៊ុបហានាតាឡាចង់ឲ្យអ្វីមួយកើតឡើងវានឹងកើតឡើងអាឡាហ៍ស៊ុបហានាតាឡាមានសមត្ថភាពឲ្យភ្លើងក្លាយជាត្រជាក់សម្រាប់អ៊ីប្រាហ៊ីមនៅក្នុងទុនយាជាអាឡាហ៍ស៊ុបហានាតាមានសមត្ថភាពនៅក្នុងការបណ្ដុះតាមជាចេញពីភ្លើងនៅក្នុងនរការរបស់អាឡាហ៍ស៊ុបហានាតាឡាជាមានអាឡាហ៍បានជាប្រាប់ថាអិនហាសាជារ៉ាតុនតខរូជូហ្វីអស្លជាហ៊ីមបាត់ប្រកាសណាហ្សាកូមនោះគឺជាដើមឈើមួយដែលដុះចេញពីបាតឋានរុកកន្លែងដែលក្តៅបំផុតនៃជាហ៊ីមតលូហាកាន់នហូរូសស្សៃអតីនផ្លែរបស់វាគឺប្រៀបដូចជាក្បាលរបស់សេតានឯថារូបរាងអក្រក់បំផុតហ្សាកូមផ្លែរបស់វាគឺអក្រក់បំផុតហ្វៃណហុំលាអាគីលូនមីនហាហ្វមាលីអូនមីនហាលបូតូនហើយអ្នកនៅក្នុងឋានរុកនោះនឹងត្រូវទទួលទានអំពីផ្លែសាគូមនោះហើយពួកគេទទួលទានពេញពោះរបស់ពួកគេស៊ុមអ៊ីណឡាហុំអាឡៃហាលាសៅបាមិនហាមីនស៊ុមអ៊ីណហូស៊ុមអ៊ីណឡាហុំអាឡៃហាលាសៅបាមិនហាមីនមានថាក្រោយមកពិតប្រាកដសម្រាប់ពួកគេគឺមានមានការផឹកបន្តពីនោះនៅទឹកទឹកក្តៅអលមាខ្លះគាត់បានបកស្រាយអាយ៉ានេះថារៀងរាល់ដែលពួកគាត់ហូបសាគូមនៅក្នុងនរការហូបសាគូមគឺគាត់ត្រូវការទឹកដើម្បីហូបបន្តពីនោះហើយទឹកដែលគាត់ហូបគឺទឹកដែលក្តៅបំផុតហើយមានអលមាខ្លះក៏បកស្រាយថានៅក្នុងនរការគឺគាត់ហូបផ្លែឈើសាគូមហើយទឹកដែលគាត់ទទួលទានគឺទឹកខ្ទុះទឹករងៃលេជាមួយនឹងទឹកក្តៅបំផុតនៅក្នុងនរការរបស់អាឡាហ៍ស៊ុបហានាតាឡាយើងសាកមើលថាតើរូបភាពអក្រក់យ៉ាងម៉េចអាហាររបស់ពួកគាត់គឺផ្លែឈើដែលអក្រក់បំផុតនាវីសរ៉ាសឡាមបានបញ្ជាក់ប្រាប់ថាបើសិនបើមួយដំណក់នៃសឹកគូមធ្លាក់មកលើទុនយ៉ាយ៉ាងនេះវានឹងបំផ្លាញការរស់នៅរបស់អ្វីៗដែលមានជីវិតនៅក្នុងទុនយ៉ានេះទាំងអស់បំផ្លាញការរស់នៅរបស់មនុស្សទាំងអស់មានន័យថាដោយសារក្លិនអក្រក់របស់វាដោយសារភាពអក្រក់របស់វាគឺធ្វើឲ្យទុនយ៉ានេះទាំងមូលគឺមិនអាចរស់នៅខាទេប៉ះសិនមកមួយដំណក់នៃសកូមធ្លាក់មកទុនយ៉ាចោះតម្រមអ្នកដែលត្រូវយកវាធ្វើជាអាហារតើស្ថានភាពនោះលំបាកយ៉ាងម៉េចស្ថានភាពលំបាកយ៉ាងម៉េចអញ្ចឹងអាហាររបស់គាត់វាសកូមផ្លែឈើដែលមានបន្លាសូថាតាគាត់ហូបរបៀបម៉េចអ្នកខ្លះគាត់រហូបបាយជាប់ឆ្អឹងត្រីតិចតួចយ៉ាងម៉េចគាត់ពិបាកចង់សម្រមអ្នកដែលត្រូវហូបផ្លែឈើដែលមានបន្លាហើយដល់ក្តៅនិយាយថាតើផ្លែវាយ៉ាងម៉េចអក្រក់របៀបម៉េចដែលវាអាចដុះនៅក្នុងចានណាំដែលក្តៅបំផុតតើវាក្តៅរបៀបម៉េចស្ថានភាពរបស់វាហើយបើនិយាយពណ៌នាថាសម័យតែមួយដំណក់នៃសកូមនេះប្រសិនបើធ្លាក់មកដុនយ៉ាគឺបំផ្លាញការរស់នៅរបស់យើងទាំងអស់ចុះអ្នកដែលគាត់ហូបតើស្ថានភាពវាមិនហើយទឹកដែលគាត់ពិសារអ្នកនៅក្នុងនរការអាឡាសម្លាគឺទឹកខ្ទុះទៅរងៃវាជាមួយនឹងទឹកក្តៅក្តៅបំផុតតើស្ថានភាពវាមិនសួរថានៅពេលដែលទឹកដាំពុះតើមាននរណាម្នាក់អាចហូបបាននៅក្នុងដុនយ៉ាអានឹងកម្ដៅនៅក្នុងទុនយ៉ាចោះកម្ដៅនៅក្នុងនរការអាឡាហ៍ស៊ុបហានាតាឡាចឹងពេលដាក់ដល់មាត់គឺជ្រុះអស់សាច់នៅក្នុងមាត់ហើយបើពេលចូលដល់ក្នុងពោះគឺកំទេចពវៀនរបស់គាត់ធ្វើឲ្យរលាយអស់ចេះគេថានេះជាស្ថានភាពដ៏អាក្រក់បំផុតនៅក្នុងនរការរបស់អាឡាហ៍ស៊ុបហានាតាឡាចឹងនៅក្នុងនរការអាឡាហ៍ស៊ុបហានាតាឡាគាត់ថានរុគាត់ពេលដែលទទួលទានផ្លែឈើសាគូមីហើយគាត់ទទួលទានបន្តពីនោះគាត់ត្រូវការទឹកហើយទឹកនេះជាទឹកក្តៅដែលលាយជាមួយនឹងទឹកខ្ទុះទឹករងៃនៃអាយអ្នកនៅក្នុងឋានរស់របស់អាឡាហ៍ស៊ុបហានាតាឡា thumma inna marji'ahum la ila al-jahim ក្រោយមកទីកន្លែងមកត្រឡប់សម្រាប់ពួកគេគឺទៅកាន់ jahim ទៅកាន់ឋានរស់ដែលក្តៅបំផុតនៅក្នុងjahannam innahum alfaw aba'ahum dhalin ចូលអស់ស្រាអាឡាហ៍រំលឹកពីសាបាប់តាមមូលហេតុអីដែលពួកគាត់ចូលទៅក្នុងឋានៈរបស់អាឡាហ៍ស៊ុបហានាតាឡា
ដោយសារពួកគាត់កាហ្វេប្រឆាំងនឹងអល់ឡោះសុបហានូតាឡាអល់ឡោះប្រាប់ថាពុតប្រកាសដល់ពួកគេប្រទេសឃើញឪពុកម្ដាយរបស់ពួកគេថតនៅក្នុងភាពងងឹតជីដូនជីតារបស់ពួកគេថតនៅក្នុងភាពងងឹតផងហុំអាឡាអាសារីហឹមយូរ៉ូនពួកគាត់ក៏នាំគ្នាទទួលអតិពលនាំគ្នាធ្វើតាមអតិពលដែលមានពីដូនតាដល់ខុសនឹងជាអល់ឡោះប្រាប់ថាពួកគាត់អត់គិតអត់ពិចារណាទេពួកគាត់ឃើញអ្វីដែលមានពីដូនតារបស់ពួកគាត់មុនមកពួកគាត់មិនពិចារណាថាវាត្រូវឬខុសពួកគាត់នៅព្រះអនុវត្តតាមដោយមិនគិតមិនពិចារណាប្រឆាំងនឹងអល់ឡោះសុផាណូវតាឡាតែពួកគាត់តាមអតិពលនឹងជាមូលហេតុធ្វើគាត់បាយជារកាហ្វេបនឹងអល់ឡោះសុផាណូវតាឡាហើយត្រូវចូលទៅក្នុងផានរੂរបស់អល់ឡោះសុផាណូវតាឡាអល់ឡោះបានជាប្រាប់ទៀតថាវឡកដដលឡាកបលហុមអក្សរុលអវលីនអល់ឡោះប្រាប់ថាពុតប្រកបណាអ្នកចំនួនមុនពួកគេក៏មានអ្នកដែលវែងជាច្រើនដែរភាគច្រើនក៏វង្វេងដែរមុនពួកគេមានន័យថាមុនសម័យកាលកូរ៉េសដែលវិឆាងនៅនប៊ីមូហាម៉ាត់សល្លឡោះអាឡៃសាឡាមក៏មានមនុស្សភាគច្រើននៅសម័យកាលមុនវង្វេងវិឆាងនៅនប៊ីមុនមុនដូចគ្នាអញ្ចឹងមិនមែនអ្នកវិឆាងមានត្រឹមតែចំនួននប៊ីមូហាម៉ាត់សល្លឡោះអាឡៃសាឡាមនោះទេគឺមានតាំងពីចំនួនមុនមកម្ល៉េះវឡកដអរសលណាហ្វីហ៊ីមមុនឌីរីនអល់ឡោះប្រាប់ថាពិតប្រាកដណាស់យើងបានបញ្ជូននៅក្នុងចំណោមពួកគេនៅរសូលដែលពមានពួកគេអំពីឋានរូបពមានអំពីបាបកម្មពមានអំពីប្រការអាក្រក់ទាំងឡាយប៉ុន្តែពួកគាត់នៅតែធ្វើទោះជាគេពមានយ៉ាងណាទោះជាគេរំលឹកដាស់តឿនយ៉ាងណាក៏ពួកគាត់មិនគិតមិនពិចារណាទៅលើដំបូន្មានដែលគេរំលឹកជាពួកគាត់ فانظر كيف كان عاقبة المنذرينអល់ប្រាប់ថាជួនអ្នកពិនិត្យមួយចុះតើលទ្ធផលចុងក្រោយរបស់អ្នកដែលត្រូវគេព្រមាននោះយ៉ាងដូចម្តេចមានថាលទ្ធផលចុងក្រោយរបស់អ្នកដែលប្រឆាំងនឹងអសូលឆាំងនឹងនប៊ីដល់អល់ឡោះបញ្ជូនមកប្រឆាំងនឹងកូរ៉ានប្រឆាំងនឹងសុនណាតើលទ្ធផលរបស់ពួកគាត់យ៉ាងម៉េចគឺដោយអ្វីដែលអល់ឡោះព័ត៌មានពួកគាត់នៅត្រូវចូលទៅក្នុងឋានរੂរបស់អល់ឡោះសុផានអូតាឡាជាងនៅទីនោះគឺអក្រក់ហួសពីការគិតរបស់យើងអក្រក់ហួសពីការព័ត៌មានរបស់យើងបើយើងពិនិត្យមើលថាតើតនកម្មនៅក្នុងទុនយារបៀបណាដែលសហាយគូខៅបំផុតបើប្រៀបធៀបនឹងថ្ងៃអាខិរ៉ាត់វាគឺជារឿងស្រាលបំផុតបើប្រៀបធៀបនឹងតនកម្មនៅក្នុងឋានរੂតនកម្មដែលមាននៅក្នុងទុនយានេះគឺជារឿងស្រាលបំផុតតែយើងត្រូវការពៀខ្លួនឲ្យបានអំពីឋានរੂរបស់អល់ឡោះសុបហានូតាឡាវាមិនមែនជារឿងលេងសើចដោយអ្នកដែលគ្មានអ៊ីម៉ាននៅគាត់ពោលនោះទេបើយើងនៅក្នុងទុនយាយើងមិនអាចទ្រាំនៅក្នុងភ្លើងបានសម្រាប់តែ1ម៉ោង2ម៉ោងតែយើងបដិសេធខ្លួនបដិសេធឲ្យខ្លួនយើងចូលទៅក្នុងនរកាដែលត្រូវគេដុតទាំងថ្ងៃទាំងយប់យ៉ាងម៉េចហើយភ្លើងទុនយានេះជាផ្នែកតូចមួយផ្នែកតូចបំផុតមួយនៃភ្លើងនរកាអល់ឡោះសុបហានូតាឡាដែលយើងមិនអាចទ្រាំនឹងកម្ដៅរបស់វាបានចុះតម្រាំតែភ្លើងនៅក្នុងឋានរੂរបស់អល់ឡោះសុបហានូតាឡាអញ្ចឹងមិនមែនជារឿងលេងសើចទេខណៈបដិសេធខ្លួនឲ្យចូលនៅក្នុងឋានរੂរបស់អល់ឡោះសុបហានូតាឡាមានន័យថាបុគ្គលនោះគឺអន្តរាយហើយបុគ្គលនោះគឺអន្តរាយគ្មានអ្វីសេសសល់ទេសម្រាប់គាត់ឋានរੂគឺជាទីកន្លែងដាក់តនកម្មដែលអល់ឡោះសុបហានូតាឡារៀបចំសម្រាប់អ្នកដែលប្រឆាំងនឹងអល់ឡោះសុបហានូតាឡាអ្នកដែលប្រព្រឹត្តទង្វើអយុត្តិធម៌ទាំងឡាយអ្នកដែលប្រឆាំងទាំងឡាយហើយសម្រាប់អ្នកដែលតកាបុរអេងកាងទាំងឡាយនៅក្នុងទុនយាចឹងកន្លែងនោះគឺជាកន្លែងវល់ត្រឡប់សម្រាប់ពួកគាត់អ្នកដែលមិនអើពើនៅវត្តវិជារបស់អល់ឡោះសុបហានូតាឡាអ្នកដែលមើលស្រាលបំរាមរបស់អល់ឡោះសុបហានូតាឡាអ្នកដែលចាត់ទុកការរស់នៅក្នុងទុនយានេះជារឿងលេខសារសម្រាប់គាត់ចឹងគាត់នឹងត្រូវវល់ត្រឡប់ទៅក្នុងឋានរੂរបស់អល់ឡោះសុបហានូតាឡាចឹងដោយសារធៀបធំធេងអាដាបនៅក្នុងឋានរੂរបស់អល់ឡោះសុបហានូតាឡាមឡាអ៊ីកាត់ដែលអល់ឡោះបង្កើតមកដែលនៅមើលថែឋានរੂគឺមិនដែលញញឹមទេអ្នកនៅទីនោះទឹកមុខគឺក្រោតក្រៀតបំផុតហើយមានមឡាអ៊ីកាត់ម្នាក់តាំងពីពេលដែលអល់ឡោះសុបហានូតាឡាបង្កើតឋានរੂមកគឺគាត់មិនសើចទេដោយសារគាត់ខ្លាចព្រឹងនរុដោយសារគាត់មើលឃើញពីអាដាបនៅក្នុងឋានរុគឺខ្លាំងខ្លាពេកអញ្ច
ชื่อมาลายกัดได้คลอดคนไอ้คืออัตรายเชี่ยวท่านรู้ที่คลอดดังทำมีสวัสดิ์เพียบพิธานรู้ไว้ปัตตาได้ชาคลอดคลาดคลอดบารมคลอดมันดาสายเจตั้งวิเพดอัลลอฮ์ประกาศท่านรู้บอกได้ชาคลอดเมื่อคืนที่เพียบพลังตาในอัตราในกลางมึงเจ้าตุ่มรอมยิงได้จีมนุษย์ระดมสาวิสวัตถาถ้ายังกู้เพื่ออย่างไม่ทำไมกาเพียคนไอ้ยังพิธานรู้ระบอกอัลลอฮ์สุภาพตะเลยอัลลอฮ์บานประดานในเรื่องของเพียงคนอันเธอيا أيها الذين آمنوا قوا أنفسكم وأهلكم نارا من تأوى بدانا من إيمان سبوا الله سبحانه وتعالى تيو بنا كافي كل بران وبنا هاي نكروسار وبنا أمبي لين نرو رب الله سبحانه وتعالى الله برا ثامج نتينو كي نين ملاك إكاد دال كو خاي كرو كريت رونغ شام داتون كام سبوا فكاد هاي ملاك إكاد نو كي من لبر بان شير رب الله سبحانه وتعالىហើយនៅទីនោះគឺជាកន្លែងដែលគ្មានអ្វីមួយអាចទ្រាំបានទេនឹងកម្ដៅរបស់វាជាខ្លួនប្រាណរបស់យើងគឺមិនអាចទ្រាំនឹងភ្លើងនរោរបស់អាឡោះសាឡាបានទេជាខំការពារខ្លួនប្រាណរបស់យើងឲ្យបាននៅពេលដែលខ្លួនប្រាណរបស់យើងបណ្ដោះអាសន្ននេះត្រូវអន្តរាយដល់ទីប្រចាំរបស់វាព្រោះយ៉ាងណាឲ្យរស់របស់យើងទៅខ្លួនប្រាណមួយទៀតនោះគឺល្អប្រសើរកុំឲ្យប៉ះព្រឹងនរោរបស់អាឡោះសុលឡាអសាប៉ះសិនមិនដូច្នោះទេគឺយើងនឹងស្ដាយក្រោយយើងនឹងបរាជ័យព្រោះថាទីកន្លែងដែលយគេថាហួសពីការពរនីភាពអក្រក់របស់វាភ្លើងជាហានណាំណែនេះគេថានរោជាហានណាំកុំគិតថាគាត់អាចមើលឃើញគ្នាដោយធម្មតាអត់ទេទីកន្លែងដែលងងឹតភ្លើងដែលអាឡោះប្រកាសដោយសារការឆេះយូរពេកគឺវាបដូរទៅជាពណ៌ខ្មៅមិនមែនជាភ្លើងដែលពណ៌លឿងដូចយើងនៅក្នុងទូរទស្សន៍នេះទេវាបដូរពណ៌ទៅជាខ្មៅងឹតជាងមើលគ្នាអត់ឃើញទេនៅក្នុងឋានរស់ចាស់នោះចិត្តទីកន្លែងសួរថាប្រសិនបើបុគ្គលម្នាក់គាត់ត្រូវគេទម្លាក់ទៅក្នុងផ្ទះភ្លើងផ្ទះដែលគេដុតផ្ទះព្រៃផ្ទះទឹកក្តៅសួរថាគាត់អាចនៅបានប៉ុន្មានម៉ោងនៅក្នុងទូរទស្សន៍គាត់នឹងស្លាប់ដោយសារកម្ដៅនៅក្នុងទូរទស្សន៍ចុះបើសិនជាគាត់ត្រូវគេធ្វើអាដាបនៅក្នុងផ្ទះភ្លើងនឹងគេដុតហើយអត់ស្រាប់តើស្ថានភាពលំបាកយ៉ាងម៉េចគេឃើញថានៅថ្ងៃអាខិរ៉ាតក្រោយពេលដែលរស់ឡើងវិញគឺមនុស្សលែងស្លាប់ទៀតហើយចឹងអ្នកដែលបដៅខ្លួនឲ្យវេទនានៅក្នុងឋានរស់របស់អាឡោះសុលឡាសូថាគាត់នឹងធ្វើយ៉ាងម៉េចបើនៅក្នុងទូរទស្សន៍បើគាត់ត្រូវភ្លើងឆេះគឺគេថាកន្លះម៉ោងមួយម៉ោងគាត់នឹងស្លាប់រួចផុតពីការជាចាប់នឹងក្នុងទុនយាបតារដ្ឋអាខិរ៉ាតបើភ្លើងឆេះទាំងថ្ងៃទាំងយប់ហើយគាត់អត់ស្លាប់ក្រោយពេលដែលឆេះខ្លោចខ្លួនប្រាណរបស់គាត់អាឡោះសូលាបណ្ដោះរាងកាយសាថ្មីសាច់គាត់ដកឡើងវិញឆ្អឹងគាត់ដកឡើងវិញស្បែកគាត់មកវិញហើយគេយកគាត់ទៅដុតទៀតអញ្ចឹងស្ថានភាពគាត់របៀបនេះផ្លាស់ប្ដូររបៀបនេះហើយនៅក្នុងនរកាអាឡោះសូលាមិនតូចតូចដូចយើងនៅក្នុងទុនយាទេមានអតីតរាជាបានបញ្ជាក់ប្រាប់ថាថ្មីរបស់គាត់គឺប៉ុនក្នុងមហុតជារូបរាងកាយរបស់គាត់ធំមិនមែនតូចតូចទេដើម្បីឲ្យគាត់ព្រោះរសជាតិអាដាមនោះគឺខ្លាំងព្រោះថារាងកាយតូចតូចនេះគ្រាន់តែចំហាយចានហ្នឹងគឺរលាយអស់ហើយព្រោះថារាងកាយនោះគឺធំទន្ទឹមនោះយ៉ាងម៉េចគ្រាន់តែបោះទម្លាក់ក្នុងចានហ្នឹងគឺខ្លោចខ្លាយជាខ្ជូរនិយាយថាស្ថានភាពនៅក្នុងនរកាអាឡោះសុបានតលើគឺមិនមែនជារឿងលេងសើចទេជារស់នៅក្នុងទុនយាគឺទោះជាលំបាកយ៉ាងណាបើយើងគិតពីអាដាបនៅក្នុងនរកាបើប្រៀបធៀបនឹងអាដាបពីអាដាបនៅក្នុងនរកាហើយនឹងការលំបាកនៅក្នុងពលញាការលំបាកនៅក្នុងពលញានេះគឺជារឿងងាយស្រួលបំផុតអញ្ចឹងបានអលរៃអ៊ីស្លាមរបស់យើងក៏ជំរុញឲ្យយើងមានការអត់ធ្មត់នៅក្នុងពលញាទោះជាស្ថិតនៅក្នុងស្ថានភាពលំបាកយ៉ាងណាក៏ដោយនៅក្នុងពលញានេះក៏វាងាយស្រួលដែរបើប្រៀបធៀបនឹងក្នុងឋានរស់របស់អាឡោះស៊ុបហានុតាឡាទេវិជារឿងងាយស្រួលបើទោះជាយើងលំបាកមកជីវិតហើយក្រោយពេលដែលយើងស្លាប់បានចូលសុគតិអាឡោះសុលឡាការអត់ធ្មត់នោះគឺមានតម្លៃការអត់ធ្មត់នោះគឺមានតម្លៃប៉ុន្តែបើសិនបើអ្នកដែលគាត់ទទួលបានអ្នកមកល្អមកជីវិតរបស់គាត់នោះនៅស្រួលមកជីវិតនៅក្នុងមុនយាហើយក្រោយពេលស្លាប់គាត់ត្រូវចូលក្នុងនរកាអាឡោះសុលឡាមានថាគាត់ជាមនុស្សដែលអត់ប្រកាន់គុណបំផុតគាត់ជាមនុស្សដែលមានសំណាងអក្រក់បំផុតអញ្ចឹងទុនយានេះគឺខ្លីបំផុតមានតម្លៃបំផុតដែលយើងលះបង់ទុនយា
យើងចំណាយទៅលើរបស់យើងដើម្បីអាខិរាប៉ុន្តែវាជាភាពល្ងងខ្លាំងបំផុតដល់អ្នកខ្លះបំផ្លាញចាក់ជីវិតអមតៈរបស់គាត់នៅថ្ងៃគៀមដើម្បីជីវិតដល់ព្រៃនេះដូចយ៉ាងដូចយ៉ាងនេះយើងទាំងអស់គ្នានឹងឆ្លងផុតយើងទាំងអស់គ្នានឹងស្លាប់ចាក់ចេញពីដូចយ៉ាងអ្វីៗដែលយើងមានទាំងអស់នឹងត្រូវបែកចេញពីយើងនឹងត្រូវឃ្លាតឆ្ងាយពីយើងប៉ុន្តែធ្វើយ៉ាងណាក្រោយពេលដែលយើងចេញពីដូចយ៉ាងគឺយើងត្រូវទទួលបានអ្វីៗទាំងអស់ដែលយើងមានហើយលើសនឹងក្នុងសូរ្យកាអាឡាសុបហានាតាឡាបើបុគ្គលម្នាក់ក៏បដិសេធខ្លួនឲ្យក្រោយពេលដែលចេញពីដូចយ៉ាងចូលទៅក្នុងនរកាអាឡាសុបឡាមានន័យថាគាត់នឹងអន្តរាយទាំងអស់អ្វីៗដែលគាត់មានគាត់នឹងត្រូវអន្តរាយជឿថានរកមិនមែនជាកន្លែងដែលសាយទេនិយាយថាអលមាសឡាមរបស់យើងគឺគាត់សម្រក់ទឹកភ្នែកនៅពេលដែលនឹកឃើញពីបញ្ហានេះដោយសារថាយើងមិនដឹងថាតើយើងអាចការពារខ្លួនបានឬអត់ទៅពីឋានៈរបស់អាឡោះសុផាឡតាឡាហើយទន្ទឹមនឹងការប្រឹងប្រែងរបស់ពួកគាត់ទាំងថ្ងៃទាំងយប់ក្នុងការធ្វើទង្វើល្អពួកគាត់នៅតែមានការបារម្ភបែបនោះចោះទម្រាំអ្នកខ្លះតើក៏មិនដាល់អើពើនឹងការធ្វើអ៊ីបាដានឹងការសាឡាទៅការបួសនឹងការធ្វើនៅអាឡោះសាឡាសួរថាគាត់យកអីគាត់អាចអីនៅពេលដែលស្រាប់ទៅជួបរបស់អាឡោះសុផាឡតាឡាចេះតែអីនេះគាត់ត្រូវពីនិតមើលខ្លួនឯងមិនយូរទេគាត់អាយ៉ាល់របស់គាត់នឹងមកដល់ព្រោះថាម្ល៉េះឯកាត់រងចាំថាបបញ្ជាពីអល់ឡោះឲ្យដល់ហូតដល់ជីវិតគ្រប់គ្នាទេទោះជាទៅកន្លែងណាក៏គេអត់រួចដែរនៅពេលដែលអាយុកាលកំណត់មកដល់គឺម្ល៉េះកាត់នៅដល់ហូតយើងជីវិតរបស់យើងយើងត្រូវវល់ត្រឡប់ទៅរកអល់ឡោះសុផានុត្រាសួរថាទៅថ្ងៃនោះយើងមានអីយកទៅតាមថ្ងៃដែលកូនចៅប្រពន្ធកូនគ្រួសារឪពុកម្ដាយសាច់ញាតិយើងមិត្តភ័ក្តិយើងទាំងអស់មិនអាចជួយដល់យើងបានគឺមានថាអ៊ីម៉ានហើយនៅអាម៉ាសាឡៃរបស់យើងដែលទៅតាមយើងអញ្ចឹងធ្វើយ៉ាងណារួមនៅក្នុងពលាកុំភ្លេចកថាបកិច្ចដល់អល់ឡោះសាឡាបានដាក់មកជាមួយយើងធ្វើយ៉ាងណាកត់ខំការពារខ្លួនឯងបានអពីឋានរករបស់អល់ឡោះសាឡាដល់កុំបថុយអ្នកខ្លះក៏ថាឲ្យតែស្លាប់ទៅជាប់កាលម៉ាស់ទៅបានកាលម៉ាស់ទៅគឺអស់ប្រសើរហើយឲ្យតែបានជួសសុរកាជួលនរកាសិនក៏អត់អីដែរអត់ចឹងទេនិយាយថាបាទចូលតែមួយវិនាទីនៅក្នុងនរកាអឡោះសូឡាគឺកុំយកត្រូវធ្វើយ៉ាងណាឲ្យរួចខ្លួនកុំឲ្យស្គាល់ឋានរੂរបស់អឡោះសូឡាមួយវិនាទីនៅក្នុងនរកាអឡោះសូឡាគឺធ្វើឲ្យយើងភ្លេចអស់នៅអាមត្តនៅក្នុងទុនយាប្រការល្អទាំងឡាយគឺធ្វើឲ្យយើងភ្លេចអស់ដោយសារតនកម្មនាទីនោះគឺធ្ងន់ធ្ងរធ្ងន់ធ្ងរយើងមិនអាចបរិញ្ញាបានទេគេឃើញថាត្រូវមានការប្រុងប្រយ័ត្នអំពីឋានរੂរបស់អឡោះសូឡាសម្រាប់ទឹកនៃរបស់យើងសូមពីអល់ឡោះសុបាយលោកតាឡាឲ្យការពារយើងឲ្យវិជាយើងអំពីឋានរੂរបស់អល់ឡោះសុបាយលោកតាឡាហើយនៅវិជាគ្រួសារយើងអំពីឋានរੂរបស់អល់ឡោះសុបាយលោកតាឡាបើសិនបើយើងគ្រប់គ្នាពិតជាស្រឡាញ់ប្រពន្ធកូនយើងមែនគុំស្រឡាញ់គាត់ត្រឹមតែនៅក្នុងទុនយាគុំឲ្យគាត់រស់នៅសុបាយត្រឹមតែ50 60ឆ្នាំ100ឆ្នាំនឹងក្រោយមកទៅអល់ឡោះសុបាយយកទៅដុតខ្លាញ់នេះសួរថាយើងរីដល់យើងពេញចិត្តអត់ឋានភាពនឹងអត់ទេចឹងយើងត្រូវជួយគាត់ឯកោសុបាយជារៀងរហូតនៅក្នុងសូរ្យកាអឡោះសុបាយនោះទៅការពារពួកគាត់ឲ្យបានអំពីឋានរੂរបស់អឡោះសុបាយនោះទៅអឡោះផ្ដាំយើងឲ្យការពារខ្លួនឯងនិងគ្រួសារអំពីឋានរੂចេះយើងស្រឡាញ់គាត់ពិតប្រាកដគឺត្រូវធ្វើបែបនោះមិនត្រូវបណ្ដោយឲ្យគាត់ល្មើសនៅវត្តវិជារបស់អឡោះសុបាយនោះទៅយើងនឹងច្បាស់ក្រោយពេលចាក់ចេញពីទុនយាអ្នកដែលល្មើសគឺវាត្រូវវិឈមនៅអាដាបរបស់អឡោះសុបាយនោះទៅសូមទូអាពីអឡោះសុបាយឲ្យការពារយើងទាំងអស់គ្នាហើយនិងគ្រួសារយើងទាំងអស់គ្នាអបិធានរੂរបស់អឡោះសុបានតាឡាសូមពីអឡោះសុបានតាឡាអបិជោយើងទាំងអស់គ្នាទៅក្នុងសុរ្ហារបស់អឡោះសុបានតាឡាដោយរ៉ាហ្មាតរបស់ទ្រង់ وصلى الله على نبينا محمد وعلى آله وصحبه أجمعين